បាទសួស្តីសិស្សប្អូនកូនសិស្សនិងអ្នកដែលត្រៀមឡើងមកជប៉ុនទាំងអស់គ្នាផងដែរហើយថ្ងៃនេះគឺរឿងតូចតាចមែនក៏តែដោយសារតែមានរឿងនឹងកើតឡើងអញ្ចឹងបាទអញ្ចឹងបានខ្ញុំអត់ចង់ឲ្យកូនសិស្សគ្នាយើងអីកើតឡើងអារឿងហ្នឹងទេអញ្ចឹងអានេះនៅក្នុងប្រគុនមែនក៏តែគេមានក្រដាស់បំរាមគេមានអីច្រើនអញ្ចឹងបាទអញ្ចឹងនៅក្នុងប្រគុនសាធារណៈអីយើងគួរតែគោរពតាមបំរាមតាមច្បាប់ដែលគេកំណត់អញ្ចឹងបាទអញ្ចឹងយើងអត់អាចលេងសើចបានទេនៅក្នុងប្រទេសជប៉ុននេះហើយគេមានអាច្បាប់ការពារកុំឲ្យរំខានដល់អ្នកដទៃអញ្ចឹងបាទអញ្ចឹងគេតែងតែបិទក្រដាស់ចឹងហើយនៅហាងនៅក្នុងបន្ទប់ទឹកនៅណាក៏ដោយបាទនៅសាធារណៈក៏ដោយអញ្ចឹងនៅក្នុងប្រគុនមែនក៏តែគេហាមអត់ឲ្យជក់បរិយទេអញ្ចឹងបរិយគ្រប់ប្រភេទទាំងអស់សូម្បីតែដុំអកិសនីបរិយក៏ដោយក៏គេអត់ឲ្យជក់ដែរហើយមួយទៀតគឺហាមអត់ឲ្យដាក់ម៉ាស់ដាក់របស់អីផ្សេងក្រៅពីក្រដាស់បន្ទប់ទឹកចូលទៅក្នុងចានប្រគុនទេហើយទី3យើងត្រូវតែមានអនាម័យមានសណ្ដាប់ធ្នាប់ត្រូវតែមានអីនិយាយទៅឲ្យតែកុំឲ្យប៉ះពាល់ដល់អ្នកដទៃអញ្ចឹងបាទឬក៏មានចេតនាមានអចេតនាអីអត់អយហ្នឹងគឺយ៉ាតាគេចាប់ទៅប៉ណីអញ្ចឹងបាទហើយទី4គឺយើងត្រូវតែបត់ជើងហើយឬក៏ចេញពីប្រគុនអីត្រូវព្យាយាមកាច់ទឹកឲ្យបានត្រឹមត្រូវអញ្ចឹងបាទបើអចេតនាអីទេតែបើយើងចេតនាអីគឺគេអាចចោទថាយើងហ្នឹងគឺបង្កការរំខានដល់អ្នកដទៃអញ្ចឹងគឺចូលអាច្បាប់ហ្នឹងគឺគេអាចចាប់យើងយកទៅប៉ណីបានដែរបាទហើយករណីហ្នឹងក៏មានប្រទេសជិតខាងយើងហ្នឹងក៏មានករណីហ្នឹងដែរអញ្ចឹងគឺគេចាប់ផាកពីណីអស់លុយដែរអញ្ចឹងបាទអញ្ចឹងព្យាយាមគ្រប់ទាំងអស់គ្នាផងបាទអញ្ចឹងអរគុណច្រើនខ្វះខារីសូមជួយណែនាំផងបាទ។